សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាមស្ដាប់នៅការអានប្រវត្តិព្រះអតីតមហាសាវកភាគ3ជាបន្តជីវប្រវត្តិរបស់ព្រះមហាកោសេតតេដែលជាអេតតកៈផ្នែកខាងបានបដិសម្ភិទាព្រះថេររូបនេះជាអរិយសាវកដ៏ធំរូបក្នុងចម្រើនអតីតមហាសាវក80រូបព្រោះលោកជាអេតតកៈប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងបានសម្រាប់បដិសម្ភិទាកិត្តិសព្ទដោយពលមកនេះដែលកើតពីសេចក្តីល្អដែលបានធ្វើទុកហើយក្នុងអតីតជាតិឬបច្ចុប្បន្នជាតិជីវប្រវត្តិរបស់ព្រះមហាកោសេតតេនេះដូចមានសេចក្តីក្នុងគម្ពីរខុទ្ទកនិកាយអបទាននិងអថកថាមនោរដ្ឋបរណីបានសម្ដែងទុកដោយតទៅនេះថាព្រះមហាកោសេតតលោកកើតក្នុងត្រកូលព្រាហ្មណ៍មានធនធានច្រើនក្នុងក្រុងសាវត្ថីបិតាឈ្មោះអសឡាយណៈមេតាឈ្មោះចន្ទវតីព្រះពុទ្ធទ្រង់ទូលមានបិតារបស់ខ្ញុំដើម្បីសេចក្តីស្អាតគ្រប់យ៉ាងក្នុងកាលណាកាលនោះខ្ញុំជាថ្លាចំពោះព្រះសុគតហើយចូលទៅកាន់ភ្នោះព្រះមហាមុគលានជាអាចារ្យព្រះតរិបុត្រជាឧបជារបស់ខ្ញុំកាលខកទាំងឡាយដាច់ចុះទិដ្ឋិព្រមទាំងឫសក៏ដាច់ចុះដែរខ្ញុំកំពុងតែស្លៀកសំពត់កាសាវៈក៏បានសម្រេចអរហន្តប្រាជ្ញារបស់ខ្ញុំបែកធ្លាយក្នុងអន្ធវនិរុទ្ធនិងបដិធានៈហេតុនេះបានជាព្រះពុទ្ធជាកំពូលនៃលោកទ្រង់តែងតាំងខ្ញុំក្នុងតំណែងជាអេតតកៈខ្ញុំត្រូវព្រះឧបទេសៈសាទួក្នុងបដិសម្ភិទាក៏បានដោះស្រាយនៅធัวដែលខ្លួនមិនដែលបានឃើញហេតុនោះហើយបានជាខ្ញុំជាអ្នកប្រសើរក្នុងសាសនានៃព្រះសម្ពុទ្ធកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលហើយខ្ញុំជាអ្នកមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាដំរីកាត់ផ្ដាច់នៅទន្លីងអោខ្ញុំមកល្អហើយក្នុងសំណាក់ព្រះពុទ្ធដ៏ប្រសើររបស់ខ្ញុំវិជ្ជា3ខ្ញុំបានដល់ហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោក8និងអភិញ្ញា6ខ្ញុំបានធ្វើឲ្យជាក់ច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិល្អហើយព្រះមហាកោសេតតេរដ្ឋាជាអ្នកបានសម្រេចលក្ខណ៍ចន់ខ្ពស់បំផុតក្នុងព្រះពុទ្ធសាសនាជាអ្នកត្រាស់ដឹងលោកធម៌យ៉ាងរហ័សព្រះមហាកោសេតតេលោកបានសម្រេចជាព្រះអរហន្តហើយប៉ុន្តែនៅតែពេញចិត្តក្នុងការសន្ទនាព្រះធម៌ជានិច្ចទោះបីលោកចូលទៅគាល់ព្រះលោកនាថក៏ចូលចិត្តសួរបញ្ហាក្នុងបដិសម្ភិទា4ជារឿយៗរឿងនេះមានហេតុផលប្រកបនៅក្នុងមហាវេទលសូត្រនៃគម្ពីរមជ្ឈិមនិកាយមូលបណ្ណាសកៈដូចមានសេចក្តីថាសម័យមួយព្រះភិក្ខុវាទ្រង់គង់នៅក្នុងវត្តចេតពលទីក្រុងសាវត្ថីទ្រានោះឯងព្រះកោសេតមានអាយុចេញអំពីផលសមាបត្តិក្នុងសយនហសម័យហើយចូលទៅរកព្រះសារិបុត្រលោកចូលទៅដល់ហើយទើបនិយាយពាក្យអរិយតៈសំឡេងសំឡាងទៅរកព្រះសារិបុត្រមានអាយុលោកបញ្ចប់សំឡេងសំឡាងនឹងពាក្យដែលគួររលឹកហើយក៏គង់ក្នុងទីសំគួរលោកព្រះមហាកោសេតមានអាយុគង់ក្នុងទីដ៏សំគួរហើយទើបសួរព្រះសារិបុត្រមានអាយុយ៉ាងនេះថាមនិលអវតារគេតែនិយាយថាបុគ្គលគ្មានប្រាជ្ញាបុគ្គលគ្មានប្រាជ្ញាមនិលអវតារបុគ្គលដែលហៅថាអ្នកគ្មានប្រាជ្ញាតើដល់ហេតុដូចម្ដេចព្រះសារិបុត្រតបថាមនិលអវតារបុគ្គលដែលមិនចេះមិនដឹងច្បាស់នឹងឯងហ
ៅថាអ្នកគ្មានប្រាជ្ញាចូលបុគ្គលនោះមិនដឹងច្បាស់នៅអ្វីមិនដឹងច្បាស់ថានេះទុកនេះហេតុអកើតទុកនេះជាគ្រឿងរំលត់ទុកនេះជាសេចក្តីប្រតិបត្តិដែលជាដំណើរទៅកាន់ទីរំលត់ទុកមនាលអវសោព្រោះតែបុគ្គលនោះមិនចេះមិនដឹងដូច្នេះឯងទើបហៅថាអ្នកគ្មានប្រាជ្ញាចុះអ្នកមានប្រាជ្ញាវិញតើដូចម្តេចបុគ្គលដែលចេះដឹងច្បាស់នឹងឯងដែលហៅថាអ្នកមានប្រាជ្ញាចុះបុគ្គលនោះដឹងច្បាស់នៅអ្វីដឹងច្បាស់ថានេះទុកនេះជាហេតុឲ្យកើតទុកនេះជាគ្រឿងរំលត់ទុកនេះជាសេចក្តីប្រតិបត្តិដែលជាដំណើរទៅកាន់ទីរំលត់ទុកមនាលអវសោព្រោះតែបុគ្គលនោះដឹងច្បាស់ដូច្នេះឯងទើបហៅថាអ្នកមានប្រាជ្ញាមនាលអវសោគេតែងហៅថាវិញ្ញាណវិញ្ញាណចុះធម្មជាតិដែលគេហៅថាវិញ្ញាណតើដូចម្តេចធម្មជាតិដែលស្គាល់ច្បាស់ដឹងច្បាស់នោះឯងដែលគេហៅថាវិញ្ញាណចុះវិញ្ញាណនោះស្គាល់ច្បាស់អ្វីខ្លះស្គាល់ថាសុខខ្លះស្គាល់ថាទុក្ខខ្លះស្គាល់ថាមិនមែនទុក្ខមិនមែនសុខខ្លះមនាលអវសោព្រោះតែធម្មជាតិនោះស្គាល់ច្បាស់ដឹងច្បាស់ដូច្នេះឯងទើបហៅថាវិញ្ញាណចុះប្រាជ្ញានិងវិញ្ញាណធម៌ទាំងពីរនេះតើដូចគ្នាឬផ្សេងគ្នាមួយទៀតបុគ្គលចែករំលែកធម៌ទាំងពីរនេះបញ្ញត្តិឲ្យផ្សេងផ្សេងគ្នាបានឬទេមនាលអវសោប្រាជ្ញានិងវិញ្ញាណធម៌ទាំងពីរនេះជាធម៌ដូចគ្នាមិនមែនផ្សេងគ្នាទេទាំងបុគ្គលនិងចែករំលែកបញ្ញត្តិធម៌ទាំងពីរនេះឲ្យផ្សេងគ្នាមិនបានទេមនាលអវសោប្រាជ្ញាដឹងច្បាស់នៅវត្ថុណាវិញ្ញាណក៏ដឹងច្បាស់នៅវត្ថុនោះដែរវិញ្ញាណស្គាល់ច្បាស់នៅវត្ថុណាប្រាជ្ញាក៏ដឹងច្បាស់នៅវត្ថុនោះដែរព្រោះហេតុនោះបានជាធម៌ទាំងពីរនេះជាធម៌ដូចគ្នាមិនមែនផ្សេងគ្នាទេទាំងបុគ្គលនិងចែករំលែកបញ្ញត្តិធម៌ទាំងពីរនេះឲ្យផ្សេងគ្នាមិនបានឡើយមនាលអវសោបើប្រាជ្ញានិងវិញ្ញាណធម៌ទាំងពីរនេះដូចគ្នាមិនមែនផ្សេងគ្នាទេចុះសេចក្តីផ្លៃគ្នាត្រង់ណាមនាលអវសោប្រាជ្ញានិងវិញ្ញាណធម៌ទាំងពីរនេះជាធម៌ដូចគ្នាមិនមែនផ្សេងគ្នាទេតែប្រាជ្ញាបុគ្គលគួរចម្រើនវិញ្ញាណបុគ្គលគួរកំណត់ដឹងនេះជាសេចក្តីផ្លៃគ្នានៃធម៌ទាំងពីរនេះឯងមនាលអវសោគេតែងហៅថាវេទនាវេទនាតើវេទនាដែលហេតុដូចម្តេចមនាលអវសោធម្មជាតិដែលទទួលដឹងច្បាស់នៅអារម្មណ៍នឹងឯងដែលគេហៅថាវេទនាវេទនានោះដឹងអ្វីខ្លះដឹងសុខខ្លះដឹងទុក្ខខ្លះដឹងមិនមែនទុក្ខមិនមែនសុខខ្លះមនាលអវសោព្រោះតែធម្មជាតិនោះទទួលដឹងអារម្មណ៍ដូចនេះឯងទើបហៅថាវេទនាមនាលអវសោគេតែងហៅថាសញ្ញាសញ្ញាតើសញ្ញាដែលហេតុដូចម្តេចមនាលអវសោព្រោះតែធម្មជាតិនោះក៏សម្គាល់ចំណាំទើបហៅថាសញ្ញាសញ្ញានោះតែងសម្គាល់អ្វីខ្លះសញ្ញានោះតែងសម្គាល់ពណ៌ខៀវខ្លះសម្គាល់ពណ៌លឿងខ្លះសម្គាល់ពណ៌ក្រហមខ្លះសម្គាល់ពណ៌សខ្លះមនាលអវសោព្រោះតែធម្មជាតិនោះក៏សម្គាល់នឹងឯងទើបហៅថាសញ្ញាមនាលអវសោវេទនាសញ្ញានិងវិញ្ញាណធម៌ទាំងនេះជាធម៌ច្រឡំគ្នាឬមិនច្រឡំគ្នាទេមួយទៀតបុគ្គលនឹងចែករំលែកធម៌ទាំងនេះឲ្យបញ្ញត្តិកុំឲ្យច្រឡំគ្នាបានឬទេមនាលអវសោវេទនាសញ្ញានិងវិញ្ញាណធម៌ទាំងនេះច្រឡំគ្នាមិនមែនផ្សេងគ្នាទេហើយបុគ្គលចែករំលែកធម៌ទាំងនេះបញ្ញត្តិឲ្យផ្សេងគ្នាមិនបានទេ
ម្នាលអវសោវេទនាទទួលដឹងអារម្មណ៍ណាសញ្ញាក៏សម្គាល់អារម្មណ៍នោះដែរសញ្ញាសម្គាល់នៅអារម្មណ៍ណាវិញ្ញាណក៏ដឹងច្បាស់នៅអារម្មណ៍នោះដែរព្រោះហេតុនោះធម៌ទាំងនេះជាធម៌ដូចគ្នាមិនមែនផ្សេងគ្នាទេបុគ្គលនឹងចែករំលែកធម៌ទាំងនោះហើយបញ្ញត្តិឲ្យផ្សេងគ្នាមិនបានទេមនិរអវសោធម្មជាតិអវ័យដែលគេគប្បីដឹងដោយមនោវិញ្ញាណដល់បរិសុទ្ធប្រាចាឥន្ទ្រីទាំង5ប្រការមនិរអវសោអាកាសានញ្ញាយតនៈឈានដែលបរិកម្មថាអាកាសមិនមានទីបំផុតដូច្នេះគប្បីដឹងដោយមនោវិញ្ញាណដល់បរិសុទ្ធប្រាចាឥន្ទ្រីទាំង5ប្រការវិញ្ញាណញ្ញាយតនៈឈានដែលបរិកម្មថាវិញ្ញាណមិនមានទីបំផុតនិងអាកេញចញ្ញាយតនៈឈានដែលបរិកម្មថាអ្វីតិចតួចមិនមានដូច្នេះក៏បីដឹងបានដោយមនោវិញ្ញាណដ៏បរិសុទ្ធប្រសច្ចៈឥន្ទ្រីទាំង5ប្រការមនិរអវសោធម៌ដែលគេក៏បីដឹងតើគេតែងដឹងបានដោយអ្វីមនិរអវសោធម៌ដែលគេក៏បីដឹងនោះឯងគេតែងដឹងដោយបញ្ញាចក្ខុមនិរអវសោប្រាជ្ញាមានសេចក្តីថាដូចម្តេចខ្លះមនិរអវសោប្រាជ្ញាមានសេចក្តីថាដឹងប្រកបដឹងសពនិងលះបង់មនិរអវសោបច្ច័យដែលឲ្យសមាទិដ្ឋិកើតឡើងមានប៉ុន្មានមនិរអវសោបច្ច័យដែលឲ្យសមាទិដ្ឋិកើតឡើងមានពីរគឺការស្ដាប់អំពីសំណាក់ជនដទៃមួយការយកចិត្តទុកដាក់ដោយឧបាយប្រាជ្ញាខ្លួនឯងមួយមនិរអវសោបច្ច័យដែលឲ្យសមាទិដ្ឋិកើតឡើងមានពីរយ៉ាងនេះឯងមនិរអវសោសមាទិដ្ឋិដែលមានចេតាវិមុតជាផលផងមានផលគឺចេតាវិមុតជាអានិសង្ខផងមានបញ្ញាវិមុតជាផលផងមានផលគឺបញ្ញាវិមុតជាអានិសង្ខផងមានអង្គប៉ុន្មានទំនុកបំរុងមនិរអវសោសមាទិដ្ឋិដែលមានចេតាវិមុតជាផលផងមានផលគឺបញ្ញាវិមុតជាអានិសង្ខផងមានបញ្ញាវិមុតជាផលផងមានផលគឺបញ្ញាវិមុតជាអានិសង្ខផងមានអង្គ5ជួយទំនុកបំរុងមនិរអវសោសមាទិដ្ឋិក្នុងទីនេះមានសិលជួយទំនុកបំរុងមួយមានសតៈជួយទំនុកបំរុងមួយមានសាកញ្ឆាជួយទំនុកបំរុងមួយមានសមថៈជួយទំនុកបំរុងមួយមានវិបស្សនាជួយទំនុកបំរុងមួយមនិរអវសោសមាទិដ្ឋិដែលមានចេតាវិមុតជាផលផងមានផលគឺចេតាវិមុតជាអានិសង្ខផងមានបញ្ញាវិមុតជាផលផងមានផលគឺបញ្ញាវិមុតជាអានិសង្ខផងមានអង្គ5នេះឯងជួយទំនុកបំរុងមនិរអវសោភពតើមានប៉ុន្មានមនិរអវសោភពនេះមាន3គឺកាមភព1រូបភព1អរូបភព1មនិរអវសោការកើតក្នុងភពថ្មីតទៅទៀតព្រោះហេតុដូចម្តេចមនិរអវសោព្រោះសេចក្តីត្រេកអរក្នុងភពនោះនោះរបស់ពួកសត្វដែលមានអវិជ្ជាជានិវរណៈមានតណ្ហាជាសង្យោជនៈការកើតក្នុងភពថ្មីតទៅទៀតយ៉ាងនេះឯងមនិរអវសោការមិនកើតក្នុងភពថ្មីតទៅទៀតព្រោះហេតុដូចម្តេចមនិរអវសោព្រោះប្រសច្ចៈអវិជ្ជាព្រោះវិជ្ជាកើតឡើងព្រោះការរលត់នៃតណ្ហាការមិនកើតក្នុងភពថ្មីតទៅទៀតយ៉ាងនេះឯងមនិរអវសោបឋមឈានដូចម្តេចមនិរអវសោភិក្ខុក្នុងសាសនានេះជាអ្នកស្ងប់ស្ងាត់ចាកកាមកិលេសស្ងប់ស្ងាត់ចាកអកុសលធម៌ទាំងឡាយក៏ចូលកាន់បឋមឈានដែលប្រកបដោយវិតកៈប្រកបដោយវិចារៈមានបេតិនិងសុខៈដែលកើតអំពីវិវេកហើយសម្រេចសម្រាននៅដោយអិរិយាបថទាំង4មនិរអវសោនេះហៅថាបឋមឈាន
មនាលអវសោបឋមឈានមានអង្គប៉ុន្មានបឋមឈានមានអង្គ5មនាលអវសោកាលភិក្ខុក្នុងសាសនានេះចូលកាន់បឋមឈានមានអង្គ5គឺវិតតៈវិចារៈបេតិសុខៈនិងចិត្តេកកិតារមែងប្រព្រឹត្តទៅមនាលអវសោបឋមឈានអង្គ5យ៉ាងនេះឯងមនាលអវសោបឋមឈានលះអង្គប៉ុន្មានប្រកបដោយអង្គប៉ុន្មានមនាលអវសោបឋមឈានលះអង្គ5ប្រកបដោយអង្គ5មនាលអវសោភិក្ខុក្នុងសាសនានេះការចូលកាន់បឋមឈានជាអ្នកលះបង់កាមឆន្ទៈលះបង់ជាបតៈលះបង់ថេនមិទ្ធៈលះបង់ឧទ្ធចៈកុបចៈលះបង់វិជិកិច្ឆាចំណែកខាងវិតកៈវិចារៈបេតិសុខៈនិងចិត្តេកកតាក៏ប្រព្រឹត្តទៅមនាលអវសោបឋមឈានលះអង្គ5ប្រកបដោយអង្គ5យ៉ាងនេះឯងមនាលអវសោឥន្ទ្រីយ៍ទាំង5ប្រការនេះមានវិស័យផ្សេងផ្សេងគ្នាមានអារម្មណ៍ផ្សេងផ្សេងគ្នាទទួលវិស័យដែលកើតជាអារម្មណ៍ជំនួសគ្នាមិនបានទេឥន្ទ្រីយ៍ទាំង5គឺអ្វីខ្លះគឺចក្ខុឥន្ទ្រីយ៍1សោតឥន្ទ្រីយ៍1ធានឥន្ទ្រីយ៍1ជីវឥន្ទ្រីយ៍1កាយឥន្ទ្រីយ៍1មនាលអវសោកាលបើឥន្ទ្រីយ៍ទាំង5ប្រការនេះមានវិស័យផ្សេងផ្សេងគ្នាមានអារម្មណ៍ផ្សេងផ្សេងគ្នាមិនទទួលវិស័យដែលកើតជាអារម្មណ៍ជំនួសគ្នាបានទេចុះមានអ្វីជាទីពឹងមួយទៀតសភាពអ្វីទទួលវិស័យដែលកើតជាអារម្មណ៍របស់ឥន្ទ្រីយ៍ទាំង5ប្រការនោះមនាលអវសោឥន្ទ្រីយ៍ទាំង5ប្រការនោះមានវិស័យផ្សេងផ្សេងគ្នាមានអារម្មណ៍ផ្សេងផ្សេងគ្នាមិនទទួលវិស័យដែលកើតជាអារម្មណ៍ជំនួសគ្នាបានទេឥន្ទ្រីយ៍ទាំង5ប្រការគឺអ្វីខ្លះគឺចក្ខុឥន្ទ្រីយ៍1សោតឥន្ទ្រីយ៍1ធានឥន្ទ្រីយ៍1ជីវឥន្ទ្រីយ៍1កាយឥន្ទ្រីយ៍1មនាលអវសោកាលបើឥន្ទ្រីយ៍ទាំង5ប្រការនេះឯងមានវិស័យផ្សេងផ្សេងគ្នាមានអារម្មណ៍ផ្សេងផ្សេងគ្នាមិនទទួលវិស័យដែលកើតជាអារម្មណ៍ជំនួសគ្នាបានទេមានចិត្តជាទីពឹងមានចិត្តទទួលវិស័យដែលកើតជាអារម្មណ៍របស់ឥន្ទ្រីយ៍ទាំង5នោះមនាលអវសោឥន្ទ្រីយ៍5ប្រការនេះគឺចក្ខុឥន្ទ្រីយ៍1សោតឥន្ទ្រីយ៍1ធានឥន្ទ្រីយ៍1ជីវឥន្ទ្រីយ៍1កាយឥន្ទ្រីយ៍1មនាលអវសោឥន្ទ្រីយ៍ទាំង5នេះឯងអាស្រ័យនឹងអ្វីទើបតាំងនៅបានមនាលអវសោឥន្ទ្រីយ៍ទាំង5នេះឯងអាស្រ័យនឹងអាយុទើបតាំងនៅបានមនាលអវសោចុះអាយុលុះតែអាស្រ័យនឹងអ្វីទើបតាំងនៅបានអាយុលុះតែអាស្រ័យចំហាយគ្រឿងធាតទើបតាំងនៅបានមនាលអវសោចំហាយគ្រឿងធាតអាស្រ័យនឹងអ្វីទើបតាំងនៅបានចំហាយគ្រឿងធាតលុះតែអាស្រ័យនឹងអាយុទើបតាំងនៅបានអំបញ្ញមិញនេះខ្ញុំដឹងច្បាស់ភាសិតរបស់ព្រះសារីបុត្រមានអាយុយ៉ាងនេះថាអាយុលុះតែអាស្រ័យចំហាយគ្រឿងធាតទើបតាំងនៅបានឥឡូវនេះខ្ញុំដឹងច្បាស់ភាសិតរបស់ព្រះសារីបុត្រមានអាយុយ៉ាងនេះថាគ្រឿងធាតលុះតែអាស្រ័យនឹងអាយុទើបតាំងនៅបានដូច្នេះវិញមនាលអវសោបើដូច្នេះខ្ញុំត្រូវជួលសេចក្តីនៃភាសិតនោះដូចម្តេចមនាលអវសោបើដូច្នោះខ្ញុំនឹងធ្វើសេចក្តីឧបមាត្បិតជនជាអ្នកចេះដឹងពួកខ្លះក្នុងលោកនេះគង់យល់សេចក្តីនៃភាសិតដោយពាក្យឧបមាបានដែរមនាលអវសោដោយប្រតិប្រេងការឆេះមានពន្លឺប្រកបឡើងព្រោះអាស្រ័យអន្តរប្រកបឡើងព្រោះអាស្រ័យពន្លឺសេចក្តីនេះយ៉ាងណាមិញអាយុតាំងនៅបានក៏ព្រោះអាស្រ័យចំហាយគ្រឿងធាតចំហាយគ្រឿងធាតតាំងនៅបានព្រោះអាស្រ័យអាយុក៏យ៉ាងនោះដែរមនាលអវសោអាយុសង្ខារទាំងនេះជ
ាវេទនីយធម៌នោះឬថាអាយុសង្ខារផ្សេងវេទនីយធម៌ផ្សេងមរិយអវសោមិនមែនអាយុសង្ខារទាំងនោះជាវេទនីយធម៌នោះទេមរិយអវសោប្រសិនបើអាយុសង្ខារទាំងនោះជាវេទនីយធម៌នោះហើយវិខខដែលចូលទៅតាមសញ្ញាវេទយិតនិរោធនេះចេញចាក់សម្បត្តិមកវិញមិនកើតទេគឺអាយុសង្ខារផ្សេងវេទនីយធម៌ផ្សេងហេតុនោះបានជាភិក្ខុចូលកាន់សញ្ញាវេទយិតនិរោធចេញចាក់សមាបត្តិមកវិញបានមនិលអវសោធម៌ប៉ុន្មានដែលលះបង់កាយនេះក្នុងកាលណាហើយកាយនេះត្រូវគេចោលរត់រាយដេកស្ទុះស្ដឹងដូចជាកំណាត់ឈើដែលគ្មានចេតនាមនិលអវសោធម៌3ប្រការគឺអាយុ1ចំហាយគ្រឿងធាត1វិញ្ញាណ1លះបង់កាយនេះក្នុងកាលណាហើយកាយនេះគេចោលរត់រាយដេកស្ទុះស្ដឹងដោយកំណាត់ឈើដែលគ្មានចេតនាមនិលអវសោបុគ្គលដែលធ្វើការកិរិយាមួយខកដែលចូលកាន់សញ្ញាវេទយិតនិរោធមួយបុគ្គលទាំងពីរពួកនេះមានសេចក្តីផ្សេងគ្នាដូចម្ដេចមនិលអវសោបុគ្គលដែលធ្វើការកិរិយាបុគ្គលនោះកាយសង្ខារគឺខ្យល់ដង្ហើមចេញចូលរលត់សូន្យឈឹងវចេសង្ខារគឺវិតកៈនិងវិចារៈរលត់សូន្យឈឹងចិត្តសង្ខារគឺសញ្ញានិងវេទនារលត់សូន្យឈឹងអាយុក៏អស់ចំហាយគ្រឿងធាតក៏រលត់សូន្យឈឹងឥន្ទ្រីក៏បែកធ្លាយអវិខខដែលចូលកាន់សញ្ញាវេទយិតនិរោធវិខខនោះមានកាយសង្ខារវចេសង្ខារចិត្តសង្ខារក៏រលត់សូន្យឈឹងដែរតែអាយុមិនអស់ចំហាយគ្រឿងធាតមិនរលត់សូន្យទេអន្ត្រីនៅថ្លាល្អមនិលអវសោបុគ្គលដែលធ្វើមរណកាលនិងភិក្ខុដែលចូលកាន់សញ្ញាវេទយិតនិរោធបុគ្គលទាំងពីរពួកនេះមានសេចក្តីផ្សេងគ្នាយ៉ាងនេះឯងមនិលអវសោអតុខៈនិសុខាជាតោវិមុតតិសមាបត្តិមានបច្ច័យប៉ុន្មានមានបច្ច័យ4គឺភិក្ខុក្នុងសាសនានេះព្រោះលះបង់នៅសេចក្តីសុខមួយព្រោះលះបង់សេចក្តីទុក្ខមួយព្រោះរលត់នៅសោមនស្សនិងទោមនស្សក្នុងកាលមុនមួយចូលកាន់ចតុត្តឈានដែលឥតទុក្ខឥតសោកមានសតិដ៏បរិសុទ្ធដោយឧបេក្ខាហើយសម្រេចសម្រានៅដោយអិរិយាបថទាំង4មួយមានអវសោអតុខៈនិសុខាចិត្តាវិមុតតិសមបត្តិមានបច្ច័យ4នេះឯងមានអវសោអនិមិត្តាចិត្តាវិមុតតិសមបត្តិមានបច្ច័យប៉ុន្មានអនិមិត្តាចិត្តាវិមុតតិសមបត្តិមានបច្ច័យ2គឺការមិនយកចិត្តទុកដាក់ចំពោះអារម្មណ៍ទាំងពួងមួយការយកចិត្តទុកដាក់ចំពោះនិព្វានធាតុដែលប្រសិទ្ធៈអារម្មណ៍មួយមនិលអវសោអនិមិត្តាចិត្តាវិមុតតិសមាបត្តិមានបច្ច័យ2នេះឯងមនិលអវសោបច្ច័យដែលឲ្យអនិមិត្តាចិត្តាវិមុតតិតាំងនៅបច្ចុប្បន្នតែមានប៉ុន្មានបច្ច័យដែលឲ្យអនិមិត្តាចិត្តាវិមុតតិតាំងនៅបច្ចុប្បន្នមាន3ប្រការគឺការមិនយកចិត្តទុកដាក់ចំពោះអារម្មណ៍ទាំងពួងមួយការយកចិត្តទុកដាក់ចំពោះនិព្វានធាតុដែលប្រសិទ្ធអារម្មណ៍មួយការបានតតែងទុកពីខាងដើមមួយមនិលអវសោបច្ច័យដែលឲ្យអនិមិត្តាចិត្តោវិមុតតិតាំងនៅបានជូមាន3ប្រការនេះឯងមនិលអវសោបច្ច័យនៃការចេញចាកអនិមិត្តាចិត្តោវិមុតតិមានប៉ុន្មានមាន2ប្រការគឺការយកចិត្តទុកដាក់ចំពោះអារម្មណ៍ទាំងពួងមួយការយកចិត្តទុកដាក់ចំពោះនិព្វានធាតុដែលមិនមានអារម្មណ៍មួយមនិលអវសោបច្ច័យនៃការចេញចាកអនិមិត្តាចិត្តវិមុតមាន2ប្រការនេះឯងមនិលអវសោអបមានាចិត្តវិមុតអកិញ្ញាចិត្តវិមុតស
ទុញ្ញតាចេតោវិមុតនិងអនិមិត្តាចេតោវិមុតធម៌ទាំងនេះមានសេចក្តីផ្សេងគ្នាផងមានជញ្ជនៈផ្សេងគ្នាផងឬមានសេចក្តីដូចគ្នាគ្រាន់តែជញ្ជនៈផ្សេងគ្នាប៉ុណ្ណោះទេឬមនីរអវសោមានបរិយាយតែធម៌ទាំងនេះអាស្រ័យហើយមានសេចក្តីផ្សេងគ្នាផងមានជញ្ជនៈផ្សេងគ្នាផងមួយទៀតមានបរិយាយដែលធម៌ទាំងនេះអាស្រ័យហើយក៏បែរជាមានសេចក្តីដូចគ្នាតែជញ្ជនៈផ្សេងគ្នាមនីរអវសោចុះបរិយាយដូចម្តេចដែលធម៌ទាំងនេះអាស្រ័យហើយមានសេចក្តីផ្សេងគ្នាផងមានជញ្ជនៈផ្សេងគ្នាផងពីខោក្នុងសាសនានេះមានចិត្តតែប្រកបដោយមេត្តាខ្សែទៅកាន់ទិសទី1ទិសទី2ក៏ដូចគ្នាទិសទី3ក៏ដូចគ្នាទិសទី4ក៏ដូចគ្នាមានចិត្តប្រកបដោយមេត្តាធម៌ទូលាយប្រមាណមិនបានมันមានពៀมันមានជាបានខ្សែទៅកាន់លោកទាំងអស់ក្នុងទិសខាងលើទិសខាងក្រោមទិសទៅទាំងគឺទិសកតាព្រួយចូលខ្លួនទៅព្រៀបត្រឹមនឹងសត្វទាំងពួងក្នុងទីទាំងពួងមានចិត្តប្រកបដោយករុណាប្រកបដោយមុទិតាមានចិត្តប្រកបដោយអុពេខាខ្សែទៅកាន់ទិសទី1ទិសទី2ក៏ដូចគ្នាទិសទី3ក៏ដូចគ្នាទិសទី4ក៏ដូចគ្នាមានចិត្តប្រកបដោយអុពេខាដ៏ធំទូលាយប្រមាណមិនបានมันមានពៀมันមានជាបានខ្សែទៅកាន់លោកទាំងអស់ក្នុងទិសខាងលើទិសខាងក្រោមទិសទៅទាំងព្រោះបងអានខ្លួនទៅប្រៀបធៀបនឹងសត្វទាំងពួងក្នុងទីទាំងពួងមនិរអវសោនេះហៅថាអបមណ្ណាចេតវិមុតមនិរអវសោអកេញចញ្ញាចេតវិមុតទៅដូចម្តេចភិក្ខុក្នុងសាសនានេះកន្លងបងនៅវិញ្ញាណញ្ញាចេតនាដោយសពអន្លើហើយចូលកានអកេញចញ្ញាចេតនាឈានដោយបរិកម្មថាអ្វីបន្តិចបន្តួចមិនមានដូច្នេះមនិរអវសោនេះហៅថាអកេញចញ្ញាចេតនាចេតវិមុតមនិរអវសោទុញ្ញតាចេតវិមុតតើដូចម្តេចទីខោក្នុងសាសនានេះនៅក្នុងព្រៃក្តីនៅក្រោមមនុស្សជើក្តីនៅក្នុងសុញ្ញគារដ្ឋានក្តីរមែងពិចារណាយ៉ាងនេះថារបស់នេះតែងសាបសូន្យចាក់អត្ថភាពឬចាក់វត្ថុសម្រាប់ទំនុកបំរុងខ្លួនមានទេវរជាដើមមនីលអវសោនេះលោកហៅថាទុញ្ញតាចេតវិមុតមនីលអវសោអនិមិត្តាចេតវិមុតតើដូចម្តេចពិខុក្នុងសាសនានេះចូលកាន់ចេតោសមាធិដែលមិនមាននិមិត្តព្រោះមិនយកចិត្តទុកដាក់ចំពោះអារម្មណ៍ទាំងពួងនេះហៅថាអនិមិត្តាចេតោវិមុតមនីរអវសោនេះឯងជាបរិយាយដែលធាត់ទាំងនោះអាស្រ័យហើយមានសេចក្តីផ្សេងគ្នាផងមានជញ្ជនៈផ្សេងគ្នាផងមនីរអវសោចុះបរិយាយដូចម្តេចដែលពួតធាត់ទាំងនេះអាស្រ័យហើយបែរជាមានសេចក្តីដូចគ្នាតែមានជញ្ជនៈផ្សេងគ្នាមនីរអវសោរិយៈជាកិលេសធ្វើនៅប្រមាណទោសៈជាកិលេសធ្វើនៅប្រមាណមោហៈជាកិលេសធ្វើនៅប្រមាណកិលេសទាំងនេះភិក្ខុដែលជាភ័យណាស់ត្រង់បានលះបង់ហើយបានផ្ដាច់ផ្ដាល់ឬគល់ហើយធ្វើមិនឲ្យកើតតទៅទៀតដូចដើមស្នោដែលគេក្របាយមិនឲ្យដុះតទៅទៀតធ្វើមិនឲ្យមានបែកធាតទៅទៀតជាធម៌មិនកើតតទៅទៀតមនីលអវសោបណ្ដាអបមណ្ណាចេតាវិមុតទាំងប៉ុន្មានមានអកុបាចេតាវិមុតប្រសើរជាងវិមុតទាំងនោះព្រោះអកុបាចេតាវិមុតនោះសូនរិគៈទោសៈមោហៈមនីលអវសោរិគៈទោសៈមោហៈជាគ្រឿងកង្វល់កិលេសទាំងនេះភិក្ខុជាថេណាស្របានលះបង់ហើយបានបដិផ្ដិលឬគល់ហើយបានធ្វើវត្ថុសម្រាប់ការទៀតឲ្យអស់រលីងដោយដើមថ្នោតដែលគេការក្របាលធ្វើឲ្យលែងមានបែកធាតតទៅទៀតហើយឲ្យជាធัวលែងមានកំណើតតទៅទៀតហើយ
មនីលអវសោអកេញចញ្ញាចិត្តវិមុតទាំងប៉ុន្មានមានអកុបាចិត្តវិមុតប្រសើរជាងវិមុតទាំងនោះព្រោះអកុបាចិត្តវិមុតនោះសូនរេគៈទោសៈមោហៈមនីលអវសោរេគៈទោសៈមោហៈជាកិលេសនិមិត្តពួកកិលេសនិមិត្តទាំងនេះភិក្ខុជាព្រះភិក្ខុណាស្រងបានលះបង់ហើយបានផ្ដាច់ផ្ដាល់ឬគល់ហើយធ្វើវត្ថុសម្រាប់ការទៀតឲ្យអស់រលីងដូចដាំស្នោតដែលគេក្របាយចោលហើយធ្វើឲ្យលែងមានបែបធៀបតទៅទៀតជាធ្វល់លែងមានកំណើតតទៅទៀតហើយមនីលអវសោអនិមិត្តាចិត្តវិមុតទាំងប៉ុន្មានមានអកុបាចិត្តវិមុតប្រសើរជាងវិមុតទាំងនោះព្រោះអកុបាចិត្តវិមុតនោះសូនរេគៈទោសៈមោហៈមនីលអវសោនេះឯងជាបរិយាយដែលធ្វើទាំងនេះអាស្រ័យហើយមានសេចក្តីដូចគ្នាតែមានជួនជាអ្នកផ្សេងគ្នាលោកព្រះសារិពុទ្ធមានអាយុបានពោលពាក្យនេះហើយព្រះមហាកោតិតៈមានអាយុក៏មានចិត្តរីករាយត្រេកអរហើយចំពោះភាសិតរបស់សារិពុទ្ធមានអាយុការដែលព្រះមហាកោតិតៈទេបានទទួលការលើកតម្កើងឲ្យជាអ្នកប្រសើរជាងភិក្ខុទាំងឡាយដោយមានប្រកាសក្នុងបាលីគម្ពីរអង្គុត្តរនិកាយឯកនិបាតមានសេចក្តីថាព្រះសុគតសាស្តាទ្រង់លើកមហាវេទលសូត្រជាហេតុសំអាងទ្រង់តែងតាំងព្រះមហាកោតិតៈទេនៅក្នុងកណ្ដាលសង្ឃសន្និបាតថាជាអេសតកៈគឺប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងសម្រាប់បដិសម្ភិទាបដិសម្ភិទាសំដៅដល់ភាពជំនាញឬបញ្ញាដល់ជំនាញ4ប្រការគឺអត្ត1ធម៌1និរុត1និងបដិធិណៈ1ការទទួលតំណែងអេតតកៈនេះក្រៅអំពីមានមហាវេទលសូត្រជាមូលដ្ឋាននៅមានរឿងអតីតជាតិជាមូលហេតុមួយទៀតជីវប្រវត្តិរបស់ព្រះមហាកោតិតៈដែលមានពោលទុកក្នុងអត្ថកថាមនោរដ្ឋបុរណីនិងអត្ថកថាបរមត្ថទីបនីអធិប្បាយសេចក្តីបាលីគម្ពីរខុទ្ទកនិកាយសិរគិថាថាព្រះមហាកោតិតៈកើតនៅក្នុងត្រកូលមានវណ្ណៈល្អនៅនគរហង្សវតីក្នុងពុទ្ធកាលនៃព្រះសម្មាសម្ពុទ្ធបទុមុត្តរៈលោកមេត្តាបេតាធ្វើការកិរិយាទៅលោកបានទទួលនីតិជាអ្នកគ្រប់គ្រងថែរក្សាទ្រព្យសម្បត្តិក្នុងត្រកូលជាបន្តមកថ្ងៃមួយកុលបុត្រកោតិតៈក៏លេឃើញពួកជនជាច្រើនដែលនៅក្នុងនគរហង្សវតីមានការកាន់គ្រឿងសក្ការៈចូលទៅដើម្បីស្ដាប់ព្រះធម៌ទេសនាទើបគេរួមដំណើរទៅជាមួយមនុស្សទាំងនោះក្នុងថ្ងៃនោះរដ្ឋាជាជោគសំណាងល្អរបស់កុលបុត្រកោតិតៈបានឃើញព្រះបទុមុត្តរៈទ្រង់តែងតាំងភិក្ខុមួយរូបទុកក្នុងកំណែងដ៏ប្រសើរផ្នែកខាងសម្រាប់បដិសម្ភិទា4ក្នុងព្រះសាសនានេះទើបគិតថាយើងគួរបាននៅតំណែងដ៏ប្រសើរនេះក្នុងសំណាក់ព្រះពុទ្ធអង្គណាមួយនាកាលអនាគតការចប់ព្រះធម៌ទេសនាមហាជននាំគ្នាត្រឡប់ទៅវិញហើយទើបកុលបុត្រនោះចូលទៅគាល់ក្រាបទូលអរតនីព្រះសុគតសាស្តាព្រមទាំងភិក្ខុសង្ឃទាំងឡាយឲ្យទទួលភិក្ខារបស់ខ្លួនក្នុងថ្ងៃស្អែកព្រះបទុមុត្តរៈសង្ឃពុទ្ធទ្រង់ទទួលការអរតនីរបស់កុលបុត្រនោះដោយទន់ហេតុធៀបការកុលបុត្រនោះជ្រាបថាព្រះអង្គទ្រង់ទទួលហើយទើបក្រាបថ្វាយបង្គំលាត្រឡប់ទៅផ្ទះវិញកាលបើគេទៅដល់ផ្ទះហើយប្រញាប់ប្រញាល់ចាត់ចែងអាសនៈសម្រាប់ព្រះពុទ្ធនិងភិក្ខុសង្ឃទាំងឡាយដោយប្រើកម្រាលផ្កានិងសំពត់ជាដើមប្រដាប់ប្រដាយ៉ាងល្អស្អាតដោយនៅធ្វើរហូតទាល់តែជោគចំណែករឿងចង្ហាន់ប្រាប់មនុស្សដតេឲ្យជួយរៀបចំចំអិនជាចង្ហាន់ដ៏ប្រសើរទុករងចាំប្រគេនព្រះបទុមុត្តរៈនិងភិក្ខុសង្ឃយ៉ាងល្អ
ថ្ងៃស្អែកឡើងភិក្ខុសង្ឃប្រមាណ 100,000 រូបមានព្រះបទមុទ្ទរៈទ្រង់ជាប្រធានព្រះអង្គនិមន្តមកដល់ផ្ទះកុលបុត្រនោះរៀបរយហើយពពួកញាតិមិត្តនិងសម្លាញ់ទាំងឡាយជួយគ្នាប្រគេនចង្ហាន់ព្រះបទមុទ្ទរៈនិងភិក្ខុសង្ឃពេលឆាន់រួចជាស្រេចហើយកុលបុត្រនោះគិតឡើងថាយើងប្រាថ្នានៅតំណែងនោះប៉ុន្តែកាលដែលយើងធ្វើទានត្រឹមតែមួយថ្ងៃប៉ុណ្ណេះមិនសមគួរនឹងតំណែងនោះសោះយើងនឹងត្រូវថ្វាយទាន7ថ្ងៃទើបសមគួរដល់តំណែងដល់ពងពួរនោះតាមបកុលបុត្រនោះគិតដូច្នេះហើយក៏បានថ្វាយមហាទានដល់ភិក្ខុប្រមាណ 100,000 រូបមានព្រះពុទ្ធជាប្រធានគ្រប់7ថ្ងៃក្នុងថ្ងៃទី7ដែលជាថ្ងៃចុងក្រោយទើបបញ្ជាឲ្យបើកឃ្លាំងសំពុតចេញជ្រើសរើសយកតែសំពុតសាច់រលោងរលោងដែលនមោធ្វើជាត្រៃចីវរបានមកប្រគេនចំពោះព្រះបទមុទ្ទរៈនិងភិក្ខុសង្ឃគ្រប់រូបរួចជាស្រេចហើយទើបកុលបុត្រនោះតាមបានិធានគឺសេចក្តីប្រាថ្នាថាបបិទ្ធព្រះសកុតសាស្តាភិក្ខុរូបណាដែលបានទទួលដំណែងដ៏ប្រសើររាប់ពីថ្ងៃនោះមកដល់ថ្ងៃនេះបាន7ថ្ងៃសូមឲ្យខ្ញុំព្រះអង្គបានឈ្មោះក្នុងព្រះពុទ្ធសាសនាក្នុងការជាអនាគតឲ្យបានដំណែងដ៏ប្រសើរផ្នែកខាងសម្រេចបដិសម្ពាទា4ដោយភិក្ខុរូបនោះដែរព្រះបទមុទ្ទរៈទ្រង់ពិចារណាឃើញសេចក្តីប្រាថ្នារបស់កុលបុត្រនោះនឹងត្រូវបានសម្រេចទៅទ្រង់ជាគាត់ថាក្នុងទីបំផុតមួយតែកាត់រាប់តអំពីកាត់នេះទៅសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចក្នុងសាសនារបស់ព្រះសមណគោតមដែលទ្រង់កាត់ឡើងក្នុងលោកចំណាយប្រវត្តិរបស់ព្រះមហាកោសិតទេមានប្រកាសក្នុងបាលីគម្ពីរគតកនិកាយអបទានដោយលោកជាអ្នកដំណើរតល់ជីវប្រវត្តិរបស់ខ្លួនឯងទុកថាកិច្ចនស្រីព្រះនាមបទមុទ្ទរៈជាអ្នកប្រាជ្ញទ្រង់ជាច្បាស់នៅលោកទាំងអស់មានចក្ខុកាត់ឡើងក្នុងកាត់ទី1សែនអំពីកាត់នេះព្រះពុទ្ធទ្រង់ឆ្លៀងក្នុងទេសនាទ្រង់ប្រទានអវាទញ៉ាំងសត្វឲ្យដឹងចំឡងសពសត្វញ៉ាំងពពួកជនច្រើនឲ្យឆ្លងទ្រង់អនុគ្រោះមានសេចក្តីករុណាស្វែងរកប្រយោជន៍ដល់សត្វទាំងពួងបានញ៉ាំងពពួកដែលរដ្ឋីទាំងអស់ដែលមកប្រជុំគ្នាឲ្យតាំងនៅសុខក្នុងសិល5សាសនានេះឯងមិនវឹកវរសូនចាក់ពួកដែលរដ្ឋីវិចិត្រដោយព្រះអរហន្តទាំងឡាយជាបុគ្គលស្ទាត់ជំនាញប្រកបដោយតាទីគុណព្រះមហាមនីនោះមានកម្ពស់58ហានប្រកបស្មារតីគ្រឿងបូជាជាវិការៈនៃមាសមានលក្ខណៈដ៏ប្រសើរ32ប្រការមានព្រះជន្មាយុ100,000កាលកាលព្រះអង្គគង់ព្រះជន្មនៅបញ្ញាំងពពួកជនច្រើនឲ្យឆ្លងចាក់លោកកាលនោះខ្ញុំកើតជាព្រាហ្មណ៍ក្នុងនគរហង្សវតីជាអ្នកដល់នៅត្រើយនៃវេទបានចូលទៅជាតិព្រះពុទ្ធជាកំពូលនៃសត្វលោកទាំងពួងហើយក្តាប់ធម្មទេសនាគ្រានោះព្រះពុទ្ធជាអ្នកប្រាជ្ញទ្រង់តាមសាវកមួយអង្គដែលបែកព្រាយបដិសម្ពទាជាអ្នកឆ្លៀសវេក្នុងអាចធម៌នៃរតិនិងបដិធានៈក្នុងដំណើរជាអេតតកៈកាលនោះខ្ញុំបានលឺនៅដំណើរនោះហើយក៏មានចិត្តរី